よ。សូមថ្វាយសេចក្តីគោរពដោយសម្តេចសង្ឃគ្រប់ព្រះអង្គថ្វាយបង្គំព្រះប្រគុណអង្គម្ចាស់ព្រះធម្មកថាគ្រប់ព្រះអង្គដោយសក្ការៈយ៉ាងគង់គង់ពោះចម្រើនពរអញ្ញាដំអញ្ញាលោកគិនទាវព្រមដោយពុទ្ធបរិស័ទគឺឧបាសកឧបាសិកាដែលបានព្រមចិត្តគ្នាមកហេបកាប្រាក់មកជួយប្តេជ្ញាគុណកសាងកលែងអោយកុមារឬកូនក្មេងកំព្រាបាននៅនៅកធាយក្នុងយើងកសាងវិហារមកច្រើនកសាងគាត់លោកនៅសាលាឆាន់មកច្រើនតែដៃគុណលោកមានគំនិតគិតឃើញដល់ក្មេងកំព្រាល្អណាស់យើងល្អខ្វះទៀត70,000ដុល្លារចុះខ្វះមិនច្រើនខ្វះ70,000តាមទេមូលសកស្កោថ្មីបាក់អស់ហើយມັນក្លឹបឃើញ70,000ណាស់ម្ដងតាមមកដល់មុនគេបងអស់ម៉ោង1កន្លះនឹងបានគេជិតម៉ោង5កម្មមានអាកម្មនេះនោះព្រះអង្គនេះមកក្រោយតាមថាសុំមុនទេតែជួយចង្កេះអាយុប្រជញ្ញតែជាងតាមនោះជួយចង្កេះចាលោកទៅសុជនោះមិនជួយទេព្រះអង្គនេះមកក្រោយវិញនឹងសុំមុនទេអូតរមាមនុស្សចាស់មនុស្សយើងវាផ្លែកយោមនុស្សក្មេងគេមិនសូវប្រើទេពីតមាអាយុ25 26គេមកទេសនាទេបើចាប់ផ្ដើម50ឡើងប្រើឯងប៉ិនយកក្បៃមួយចិមតែប្រវាស់គ្នាយុឯងចាស់ណាស់ប្រើណាស់ហើយតមាមកពីឆ្ងាយជាងគេណាយងមកដល់មុនគេនេះមកពីខេត្តបុរីរំឆ្លងទឹកដីស្រិនមកដល់សៀមរាបកំពង់ធំកំពង់ចាមព្រីក្ដាមដល់ភ្នំពេញមកដល់មុនគេទៀតដៃគុណទៅដល់លុយក្រុមអង្គបន្ថែមឲ្យកណាដល់លុយមកព្រោះតែមកក្រោយកណានោះវាខុសច្បាប់យើងគិតឃើញតែក្មេងកំព្រាមិនមានប្រទេសនៅវេទនីណាយងតមាគិតឃើញពីខ្លួនតមាមែអូក្រតមានេះពូជអ្នកក្រមានក្រធម្មតាក្រអូរីជីណលប្រទេសមណាពុកតមាទៅសដើមរស្មីគិតជាងក៏រស្មីក្រាក្តាក៏រស្មីជាតែគ្លឺបានបាំងស្បូវក្រមទេមកសុំឯងក៏ក្រដែរអត់បានលេខ UU និយាយណាគួយកពស់ចេះប្រំខ្លួនតែលើកជើងប្រហែលតែក៏លេខ100ចាញ់នោះតែក្រដែរ
និយាយពីរឿងក្រនេះក្រវេទនាស្មៃពីដើមក្រក្រមែនទេសំហើយយើងក្រលីងលីងដែរយកក្រមែននេះណាក្រកុហកមិនបន្តក្រកុហកមើលគ្រប់តដៃនោះប្រើតទូរស័ព្ទប្រខាមានតែ300ដុល្លារក្រណាមានទូរស័ព្ទប្រើនោះក្រលីងលីងក្រខកខកមានអត់យាយសួរយាយតែយាយមិនបង្គួយក្រមមិនបង្គួយលើតែចង់ឃើញពភៈព្រះអង្គបង្គួយក្រមមកឃើញមិនបាំងអស់មិនមិនទៅលើនោះយាយតែឆោតដែរចាស់ណាស់ឆោតណាស់ព្រះគេថាមនុស្សចាស់បញ្ឆោតងាយបញ្ឆោតម៉េចទៅទៅវត្តព្រះសង្ឃនិយាយព្រោះអូយោមាបាត់ពភៈយូរនឹកដល់បានជួបពីខែមុខសរដោយកសែចិនចូលនិស័យ200ដុល្លារឡប់ទៅវិញញ៉ាំប្រហុកយាយយាយតាតាក្រែមោសាច់តែនេះចិត្តល្អចិត្តល្អបរិកោព្រោះអ្នកតាព្រំស្មាមិនត្រឹមឃើញណាតាព្រំមកបន្ទរមគ្នាមកមកប្រទេសចេះនេះនេះអរិទ្ធនីតកអនុរិទ្ធនីរិទ្ធនីម៉េចនឹងច្រើនជាងលោកទេទៀត30ខែស្មានតាប្រមូលមកទាំងអស់គ្រប់តាអង្គទេសនាមកយាយរឿងមនុស្សហើយតែយាយរឿងមនុស្សអត់មានយាយរឿងឆ្មាមនុស្សទាំងអស់ត្រូវហើយពលមកនេះមានតែមនុស្សមានឆ្មាមកទេតើមកនិយាយរឿងមនុស្សដែរតើមកចង់សួរថាអ្នកណាចង់កើតសេថៃចង់ធ្វើសេថៃខ្លះយំមានអត់មានណាមិនក៏មានគំនិតអញ្ចឹងព្រះពុទ្ធអង្គថាយើងកើតជាមនុស្សមិនសមគួរកើតនៅ4យ៉ាងមូលហេតុមកពីណាពេលស្មៃព្រះពុទ្ធអង្គកំណើតកើតពោធិសត្វហើយមានប្អូននោះ4នាក់កន្តរស័យនៅក្នុងព្រៃមានស្ដីឆាន់ឯងឆាន់ក្បាលឈូកនេះអាឈូកបកាយឈូកនេះបកាយឈូកបើខ្មែរហៅថាឈូកសោកត្មាឈូកហៅខុសគ្នាត្មាមកខ្មែរត្មាប្រងនិយាយខ្លាចខុសណាយងពួកខ្មែរដូចតែខ្មែរតែខ្មែរមិនដូចខ្មែរដូចធម្មនឹងដូចធម្មនឹងតែមនុស្សមិនដូចមនុស្សចឹងណាអង្គីភាវនាប្អូនទាំង4ទទួលខុសទៅរួចក្បាលឈូកឬឈូកមកឲ្យបងអង្គីភាវនាបានឆាន់បានញ៉ាំចឹងថ្ងៃមួយព្រះឥន្ទទេវតាចង់លួងចង់ប្រសាក់មើលថាបងប្អូនទាំងអស់នេះអ្នកណាអ្នកត្រង់នឹងពោធិសត្វខ្លះលួយអរុឈូបកាឈូនោះទលាកទៅព្រះពោធិសត្វមករកអត់ឃើញយំអេអ្នកណាគេយកបកាឈូអញទៅណាព្រោះឆ្វេងក៏បាត់ព្រោះស្ដាំក៏បាត់រោមិនឃើញសួរបងប្អូនទាំងអស់ថាអ្នកណាឃើញប្រការនេះរើសឈូកបងខ្លះអត់ឃើញផងអ្នកណាលួចទេមិនបានលួចទេបើមិនលួចវិញស្បត់ណា
បងទាំងបួនតើទៅខ្លាយអុយសបត់អាទឹកហូមគេហត់សបត់អង្គើយងើបយោមានទេយោបើស្រីស្រីណារីណាស្អាតស្អាតក៏ហក់វោះងាយសបត់ចាស់សបត់ចាស់បងអត់មែនទេសបត់ចាស់បងសបត់ចាស់បងទឹកហូមអង្គើយហត់សបត់វាអង្គើយងើបអោយសបត់ប្អូនទី1ប្រុសសបត់ថាបើខ្មាចេះបានលួចអាហារបងទៅទៅស៊ីទៅញ៉ាំកើតជាតិណាជាមួយឲ្យកើតស្ដាច់វាពោធិសត្វស្អកទឹកភ្នែកត្មងសបត់ឲ្យធំដែរប្អូនទី2ស្រីថាបើចេះខ្ញុំបានលួចរបស់បងទៅកើតជាតិណាជាមួយឲ្យបានកើតព្រះមហេសីស្ដាច់អូចកទុំភ្នែកទាំងសាងខាងអុយច្បាត់ធំលែអពូនទី3ច្បាត់ទូនបើខ្ញុំចេះបានលួចរបស់បងតកើតជាតិណាជាមួយកើតសេដ្ឋីអូចកទុំភ្នែកគួយតែខ្លាំងវាធ្ងន់ណាស់យើងច្បាត់ហ្នឹងប្អូនក៏បំផុតស្រីបើខ្ញុំចេះបានលួចរបស់បងតកើតជាតិណាជាមួយអុយកើតភរិយាសេដ្ឋីបងពោធិសត្វទាំងពូនសំឡាញ់ទាំងបួននោះក៏ស្បត់អុយធ្ងន់ម្លេះផ្លូវផ្សេងផ្សេងនៅក៏ពូនមិនស្បត់ទៅស្បត់អុយអារឿងធ្ងន់អញ្ចេះម៉េចបានថាធ្ងន់រឿងនេះរឿងមែនទេទៅរកព្រះសង្ឃទៅរកពិគ្រោះទៅរកឆន្ទ្រង់បើទៅរកស្ដេចឲ្យទៅរកថ្ងៃរសៀលព្រោះអូនអ្នកកើតស្ដេចម្ចាស់ផែនដីនេះការងារធ្ងន់ណាស់យំការងារធ្ងន់ណាស់មិនបានថាយ៉ាងចុះស្ដេចក្រោកថ្ងៃការងារហើយរួចការរួចងារនោះថ្ងៃរសៀលនេះបានស្ដេចទៅណាធ្លាប់ទៅថ្ងៃរសៀលធ្លាប់ឃើញស្ដេចណាទៅដល់ព្រឹកសូមរដ្ឋនីអញ្ជើញស្ដេចមកបនស៊ីម៉ាវត្តខ្ញុំកណាមង7ព្រឹកស្ដេចណាក្រោកស្ដេចក្រោកយ៉ាងលឿនម៉ោង10ព្រឹកព្រោះអុយយប់គឺការងាររាណាខេតណាប្របាក់យ៉ាក្រខេតនេះមិនមានទឹកទេធ្វើយ៉ាងណាបានមានទឹកអាងទៅអុយប្រជាជនអុយរៀបបានប្រើខេតនេះទឹកលិចធ្វើយ៉ាងណាគុំអុយទឹកលិចនេះវាធ្ងន់មកក៏ស្ដេចឃើញតែមិនធ្វើស្ដេចទេមិនធ្វើស្ដេចទេបោះយកតែមកតែស្ដេចស៊ុយស្ដេចស៊ុយយកមើលដែលព្រះសង្ឃនមោគ្រប់អង្គនេះសាច់តែលោកធម្មតាទាំងអស់សบายណាស់ចង់ទៅបន្ទប់ទឹកកកកទៅចង់ទៅឆាន់បរិយក៏ទៅទៅសម្ដេចមកលើកមុនតមានៅពីព្រះអង្គបានក្រោកទៅណាគឺនៅចេះឯងប្រហែលម៉ោងសម្ដេចសង្ឃអង្គុយនោះប្រហែលម៉ោងដេញណាកដៅដេញណាទៅជាស្ដេចអង្គុយនៅទីទៀតឈឹងអានងក្រោកតើសម្ដេចវាអត់សំរោមចោស្ដេចវាដល់តាពីចោខុសសម្ដេចទៀតនេះបើថាអ្នកណាកើតសម្ដេចមានកម្មធំគុំទៅចង់កើតសម្ដេចត្មាជីឡានទៅត្រាបើកញ្ចក់ទៅឃើញអូសម្ដេចស៊ុយតើអញវេទនាអញដែរមិនចង់កើតស្ដេចទេវាពិបាកណាស់
អាដើទៅត្រាកដើមជូនមានឯឆ្វេងស្ដាំអង្គរាជខ្លាចស្ដាច់ដួលយើងក៏ធម្មតាដើទៅផឹងទៅបើកឡានធឺមួយជីខ្លួនឯងទៅទេសម្ដេចមាននេះចាំបើកនេះចាំបើកអាលើជើងមកបណ្ដៃជើងស្បង់ចំពោះតាមទីទៅកត់ស្ដាយពិបាកជាងគេមកទេមែនអត់ទេគុំទៅចាំកត់ស្ដាយសម្ដេចដេកយប់ក្រោកថ្ងៃព្រះសង្ឃក៏ទៅរួចព្រះសង្ឃទៅមុនលោកព្រះសង្ឃឲ្យទៅមុនព្រឹកព្រឹកក្រោកមកដើរមានបាតបោះវត្តបោះអារាមបោះសម្រាប់បោះអុយឆាន់ត្រង់ហើយលោកសឹងសឹងពីថ្ងៃត្រង់ធ្វើមកបង3ប្រេងខំចង់ទឹកចង់អុយហើយអុយហើយក៏ដើរណេះដើរនោះបន្តិចដល់យកលេង Facebook ពោះព្រឹកតោះពុំឡើងមកព្រេងក្រំផព្រះអង្គមិនបានដើរបាទឈឺឈឺមិនក៏ Facebook តែពេលចាប់ដើមមានអា Facebook នៅលោកខូចត្រឹមនេះយកអារឿងមិនសុំគួររកឃើញក៏បានធ្វើអាញ៉ាំព្រួតទៅក៏ចាប់ទៅមានអានេះល្បីជំនួសទីចេះគិតឃើញអាចោថងយាមនេះច្រើនណាស់យកមកអា Facebook នេះណាវាកើតបរិបាកព្រះសង្ឃតើបើចេះលីងឲ្យត្រូវវាត្រូវបើចេះលីងមិនត្រូវខូចមកមួនតើស្គាល់លីង Facebook ហើយចូល Messenger តើ Messenger ឲ្យខោរកគ្នាតើខោរកគ្នាម្ដងពីរដងហេបើកាមេរ៉ាទៅបើកាមេរ៉ាមកថ្វាយបង្គំព្រះអង្គលើកទី1នេះព្រះអង្គលើកទី2ទី3បងសំឡាញ់អាលើកទី4ហានីអាយមីតយូហ្វរអេវើបើមានស្រីគេទូមកថាស្លាញ់អូនមានអត់ទេស្នេហាដល់កាន់ធ្វើច្រត់ទៅអូនកាបាន3ខែទៀតវាលំបាកថ្មីនេះទី2មហាសេស្ដេចញាតិកើប្រពន្ធស្ដេចនិយាយភាសាសាមញ្ញទៅបបាយងឯណានឹងចាត់កេងទទួលខុសត្រូវឈុតស្ដេចដើរផ្លូវទៅឯណាអាណាតិចអាណាកដៅដាក់ឲ្យយ៉ាងណាអាកាសធាតុវាកដៅដាក់ឲ្យស្ដើអាកាសទោខេបនេះតិចដាក់ឲ្យក្រាស់វាត្រូវរៀបចំប្រពន្ធស្ដេចស្ដេចទៅទៅតាមទៀតមេតបានដើរសួរសួរដើរហាងឯណាធ្លាប់ឃើញប្រពន្ធស្ដេចទៅចូលរិចស្តូរ៉ង់ណាវ៉ាមិនទៅទេភរិយាស្ដេចនឹងញ៉ាំបាយក្រោយគេតើគេរៀបហូបអាហារមកពេញទុកពុកមកមិនអាញ៉ាំទេកម្មដោយលោកចុះលោកដល់តិចបានគាត់ឆាន់លើកមកក្តៅគឺមកមិនឲ្យលោកឆាន់ទេឲ្យលោកសូត្រអ៊ីទីវីសោវិកវិបរិយឹងបាហុងសាសាវិញវិញបោកលំតិចអស់ហើយមុនឆាន់ច្រើនច្រើនប្រហមចាំបើលើកដៅដៅមួយលោកឆាន់នរទេសបាញ់ឬមិននៅកចាំតិចសម្ដេចមហេសីស្ដេចដូចគ្នាក៏គ្រៀបចំហើយមកនំគីម៉ូគីភ្លក់មុនចឹងអត់មានប្រពន្ធទេភ្លក់គ្រប់តចាននោះចែកតបាត់ស្ដេចញ៉ាំដែលគេជាច្បាស់រាយចង់កើប្រពន្ធស្ដេចខ្លះលើកដៃឲ្យមើលទេណាលើកវាក្បាលអញ្ចេះស្ដេចនោះកុំទៅគិតថាអ
មានកម្មកើតមកបន្តគីនោះមនុស្សទី1មិនរើមនុស្សមកមកទេអោះវាស្រួលមិនស្បាយមិនកម្មដោយប្រទេសថៃ77លាននាក់ស្ដាច់ប្រើតែមួយល្អត្រាតែក៏ទុបលិចចុះតែក៏ស្រុកនេះរៀនអូអត់ចាឲ្យស្ដាច់មិនដេកទេគុំទៅគិតចង់កើតស្ដាច់ប្រពន្ធស្ដាច់ឲ្យរៀនត្មងនៅចេះឲ្យស្រួលដល់ចង់ធ្វើបុណ្យវត្តណាក៏ទៅបានទៅជិះម៉ូតូក៏បានជិះគូយន្តក៏បានបើស្ដាច់ឆ្លាប់អូព្រីលោកមុខបើគេយល់ថាស្ដាច់គេអនុមោទនាលើដៃសភាទៅគេមិនយល់ថាស្ដាច់អឺអាប្រាស់ស្រុកអាក្រឹបបែកណាមួយចាគ្រូងក្តាងបូឆ្លានពីសទៀសមកនេះចាំទុកណានេះអូនស្អាតស្អាតចាគុំទៅកើតចង់ប្រពន្ធស្ដាច់ឲ្យចាំទុកបើយកប្តីយកប្តីសាមញ្ញសាមញ្ញដូចលោកបងស៊ុយទៅអត់អីទេតែអោយលេខបើទូរស័ព្ទទុកទៅទី3គុំចង់កើតសេដ្ឋីសេដ្ឋីដូចតែនេះយងសេដ្ឋីនេះដូចតែដូចតែជាងអាសុំទៀនគេទៅអាសុំទៀនដូច12តែសេដ្ឋីដូច4តែលោកដូច6តែអ្នកប្រសានេះដូចតែទៀត8នៅលក់នេះដូចសេដ្ឋីពាក្យថាសេដ្ឋីនេះល្អណាស់យងសេដ្ឋីនងមានលុយមានកាក់នេះកើតសេដ្ឋីនងនេះមានទ្រព្យសម្បត្តិនេះខុសគ្នាយោមកនេះគ្រប់គ្នានេះមានទ្រព្យសម្បត្តិតែមិនមានសេដ្ឋីអីយោមកនេះគឺសេដ្ឋីតែមិនមានទ្រព្យសម្បត្តិច្រើនសេដ្ឋីប្រែថាអ្នកអុយអ្នកអុយគីដូចដៃគុណនោះដៃគុណចាប់ផ្ដើមកសាងកលែងអាផងកូនក្មេងកំព្រាវិញនេះគេហៅថាសេដ្ឋីតើប្រសងមកទីក្មេងមានអង្គណាគិតនឹងធ្វើកលែងធ្វើប្រទេសធ្វើស្មែងអោយកូនក្មេងកំព្រានៅខ្លះតើមិនធ្លាប់ឮគេឮអង្គនេះទៅទីជួបគ្នាកំពុងសូមនេះណាទីហើយប៉ាប់ចូលទួលបច្ច័យចូលនិស័យបាន3000រត់មកភឺតើមកបាន300រុចថាលោកទៅសុចល្បីល្បីណាបាន300អានេះមិនល្បីបាន3000ចាញ់តែងគេរត់មកណាអត់បានលឹងព្រមមកថានឹងសឹងកំពុងសូមដល់បានលឹងអូវល់ណាស់វល់ណាស់វល់ណាស់ជាប់កម្មវិធីស្អែកពីទឹកពីទឹកពីទឹកអឺបើតើមកស្គាល់នេះកំពុងសូមឲ្យស្កាត់ព័ន្ធហ្មងបានអា3000នោះអស់ចាសេដ្ឋីគឺនេះអយដូចតែគុណចេះមើលចេះអយកូនក្មេងផងយាយយាយតាតានេះសាច់តាសេដ្ឋីបើមានទ្រព្យមិនសម្បត្តិណាគេដេកអោបទុកយើងចង់កើតសេដ្ឋីយើងចង់កើតអ្នកមានទ្រព្យសម្បត្តិច្រើនគិតខុសយោសេដ្ឋីចាញ់ពីព្រឹកចាញ់ពីប្រទេសមក6មក7មិនដេញទៅណាវោះងាយទៅមក6មក7យប់មកដល់ផ្ទះបាត់ភ្លើងដេកមុខខ្មៅមិតអាកូនកតែទៀតមនុស្សអ្នកក្រទេកូនច្រើនអ្នកក្រក្រមក9ព្រឹកដាក់អឹមឈើសិនទៅជិលអឹមឈើអាកទុយត្រង់ក៏បានបើគឺតែពឹងបើក្រក់អឺក្លែមណេះក្លែមណោះតោថ្ងៃរសៀលតែគេរែកនោះបញ្ចុកមូនអ្នកក្រទីញ៉ាំរហូតស
ស្វាយមកកទីញញ៉ាំកទូតមកកទីញញ៉ាំតែថៃណាបានញ៉ាំញុំចុះបំបានទៅរោងការសែនឬការវិគីបុណ្យកម្មវិធីបានញ៉ាំញុំចុះទេនេះក្រផឹកពោះងៀកផឹកសំបាយតែហ្មងអាណាខ្លះផឹកលុបទៅផ្លាស់គូដៃយប់បងឯងគូងប់រដ្ឋបាលវិជ័យគូទៅមកផ្ទះមកក្បាលផ្ទះក្បាលវាไล่ទៅអអាបានគូផឹកលគូងប់រដ្ឋបាលវិជ័យជ្រូកទៅវៃជ្រូកស៊ីទៅតែជ្រូកវិឈូខ្មោចអូនវិធានញ៉ាំជូសេថៃម៉ោង8ម៉ោង9គេបတ်ភ្លើងដេកអ្នកក្រម៉ោង10ហើយនៅតែវៃចានវៃចាំងមឹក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 ជ្រេងរហូតវិញតម្លឹងអ្នកស្រុកទៀតចាប់យំល្វើយល្វើយចាប់អើយបងជឿចិត្តណាស់មានអត់អនុមោទនីនេះមកព្រឹកតបយកមិនតបដល់ព្រោះឃើញរហូតព្រោះវិញរហូតព្រោះចាប់យំល្វើយល្វើយចាប់អើយបងឈឺចិត្តណាស់ការសញ្ញាច្បាំងច្បាំងនេះចាប់ព្រោះពីសាផ្សេងរហូតព្រោះមែនអត់អាចេញពីមកគុំមកប៉ះទីចង្កេះរៀងរាវដូចໄຂទូគៀវកញ្ញាអរណាយមកដល់អាកធានប៉ះទីគេជ្រៀងរហូតទៅទីនំកើតណែម៉ាយសពកាយសបាយចិត្តអរណាមកប៉ះប្រគំឡានរែងត្រូវហ่าមួយម៉ាយកូនមួយឆ្វេងដោយដងបកហ่าត្រូវហ่าអ្នកទេទៅគូក្បាលគឺមួយថ្ងៃមួយថ្ងៃគេគិតលើអុយរឿងលុយរឿងកាក់រឿងបកាប្រាក់បានប៉ុណ្ណាអ្នកណាជំពាក់តបប៉ុណ្ណាអ្នកណាយោឆ្នោតយោព្រំមកចាំទុកនឹងទៅយឹតយោដីគីត្រាប្រពន្ធបជួយគិតបកាគិតអុយគិតបានដេកលក់ទៅកូនយ៉ាងណាក៏ពីយ៉ាងច្រើនហើយអានិក្រោវិតនីវោងាយកូន45តែកកូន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 អាផងសេថេសេថេវាមិនកើតកូនម្នេញធ្វើម៉េចទៅសុំលូលឺតែដើមពូនេះខ្លាំងព្រះអង្គម្ចាស់ទេវតាដើមពូអើយសុំកូនមួយឆ្នាំមិនបានកតោភ្នំយាយាទទៅបៃលិនយាយអើយយាយអោយកូនទៅយាយអង្គុយនៅតែឯងម៉ងម៉ងតែប្តីមានទួយរាបានជាប់ទៅទេភ្នំយាយាទអង្គុយនៅនឹងតែតាប្រៃមួយក៏រួមបានក៏ទទួលបានណោមហ្នឹងតែមកជាឡានកាត់ទៅអុយយាយាទចេះយកប្រៃចាំទុយរួយអើទៅសុំយាយាទបានទៅសៀមរាបព្រះអង្គជេកព្រះអង្គចូលព្រះអង្គជេកព្រះអង្គលោកក៏ឈរមកមកពន់ឆ្នាំហើយមិនទៅហ៊ានទៅណាបានទទួលរួយណានៅទៅទ្រលោកលោអើយលោមានកូនសុំលោជួយធ្វើកូនឲ្យមួយតាតាធ្វើមិនបានទេយោមកតាធ្វើបានកូនតាពេញវត្តហើយអូសុំតាពីអញ្ចឹងណាមេញណាខ្លះព្រះពុទ្ធអង្គថាមនុស្សយើងមានច្រើនយ៉ាងមួយមានបរិវារពីរមិនមានបរិវារ
អ្នកមិនមានបរិវារធ្លាប់ធ្វើបុណ្យជាតិពីដើមតែมันប្របួលអ្នកណាมันប្របួលអ្នកណាចង់ធ្វើបុណ្យនំប្រៃពុនធ្វើបុណ្យទៅបានតាទិសស្ថានមានជុំឲ្យខ្ញុំវល់ស៊ីមានក៏កំណត់វាមានលុយប៉ុនគុលមកៈប៉ុនមានប៉ាក់ពិនគុលដូងមានដបងធំធំធ្វើបុណ្យឲ្យលោកវិញអានេះក្រនេះមិនទៅណាស់ទេប្របួលអូនស្អែកទៅនៅទៅព្រមពេញនៅលើតលុំទៅទុយមកអើទៅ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 មកនេះប្របួល4 10នេះត្រឡប់មកជាតិនេះក្រមែនកសត់មែនតែកូនមកគ្នួគេតាមមកកើតបរិវារជាតិពីដើមយើងភ្លឹបទេអ្នកណាខ្លះឃើញមុខទៅចង់ដើរទៅកាបតាឃើញមុខចង់ដើរទៅកាបចង់ដើរទៅទីជាតិពីដើមភ្លឹបគាត់បរិបត្តិនេះមកពីដើមអ្នកណាខ្លះឃើញមុខគ្នាណាមិនធ្លាប់ឃើញតាឃើញលើកទីមួយនេះចូលចាប់ចូលអារម្មណ៍ចង់ស្គាល់ទីនេះដោយតាម៉ាគេឃើញនារីស្អាតស្អាតចង់ស្គាល់ទីនេះឃើញនារីស្អាតស្អាតទៅតែស្គាល់មកដល់ខ្ញុំគេបើឃើញយាយយាយ80អត់ចង់ស្គាល់ទេដូចជាបរិបត្តិនៃជាតិពីដើមយល់ទេអានេះយាយលេងហើយយាយកំប្លែងហេតុយ៉ាងចុះយើងមកឯនេះប្រមាណនាទីហើយនេះគេឲ្យយាយតែ10ណែនឹងលើគេណាតែលើទៅគេដកថ្លៃខ្លួនហ្នឹងបានទេ27នាទីហើយអូនយាយបានយូរទៅឯនេះអើថ្ងៃនេះតើមកមកសុបាយចិត្តយងមកដល់មុនគេផងដើមមិញថាចាញ់ពីត្រេះទៅវត្តត្បងណែមានយោមកពីអាមេរិកចំទៅវត្តនិយមម៉ាយ៉ាមកពីក្រុងឡូវែលរដ្ឋម៉ាសាឈូសេតអាមេរិកអានេះគេយោមកពីឡូនោះក៏ឡូគេក្រោយមកពីឡូពីអាមេរិកទាំងអស់សាច់តែមានសាច់តែមានគុណក្នុងអាត្មាទាំងអស់ទឹកដីអាមេរិកអាត្មាមិនជឿណាយើងស្លាប់មើលកាសែតរឿងគេមានតែផ្ទះខ្ពស់ខ្ពស់30 40ជាន់ដល់ទៅអាមេរិកមែនទេអាត្មាបាក់ក្តិចមើលខ្លួនឯងមិនមែនមែនវាមកគាត់ផ្ទះខ្លួនតែខ្ញុំចុះខ្ញុំឡើងខ្ញុំចុះខ្ញុំឡើងខ្ញុំដោយទៅរតនគិរីចុះខ្ញុំឡើងខ្ញុំឯកាមេរិកានៅប្រាំគួយបាន5នាទីដែរមកប៉ុននិយាយណាយកគោយកសំឡីមកភ្លុំលេងមានទៅអូទៅកោមកឈាមចាញ់ពីច្មោះទៅមកឈាមចាញ់ពីច្មោះអាដល់តិចតិចមែនទែនដល់ទៅឡាស្វេកាត់នេវ៉ាដាក៏ក្តៅមែនទែនក្តៅលើអាត្មាខ្មៅអាមាដទៅលប់វិញខ្មៅនេះខ្មៅនៅចុងថ្ងៃនេះមិនជន់បាត់ណាសារទៅទៅឡាស់ស្វេកាត់នោះឯងអះអនុមោទនីអនុមោទនីអនុមោទនីអាសូមជូនបនកុសលមេផលឲ្យបានគ្រប់គ្នាចង់កើតសេដ្ឋីក៏កើតទៅចង់កើតប្រពន្ធស្ដេចក៏កើតទៅចង់កើតស្ដេចក៏ស្ដេចទៅនៅប្របាជាងគេទៅតតោនឹងងាយហើយព្រោះអាត្មាចាប់ផ្ដើមកសាងនៅវត្តជិតប្រាសាទបឹងមលាស្រុកស្វាយលើខេត្តសៀមរាបមានណាជិតណែក៏ស៊ុយទៀតណាស៊ុយអត់និយាយច្បាស់ច្បាស់មានស៊ុយធម្មតាអាឡេសាន់ដឺស៊ុយទៀតណាជិតច្បាស់ក៏ជូនពរយាយយើងគ្រប់គ្នាសុខបកាយសំបាយអសុខភាពល្អអយជោគតែព្រះពុទ្ធសាសនាមានសិលមានធម៌គ្រប់គ្នាអេវ៉ាំង